ឯកឧត្តមសៅសារ៉ាត់ជួបប្រជុំជាមួយថ្នាក់ដឹកនាំនិងសមាជិកសមាជិកាបកភូមិចំនួន6ភូមិនៅក្នុងឃុំស្ទឹងកាច់ព្រឹកថ្ងៃទី30ខែកក្កដាឆ្នាំ2024នៅទីស្នាក់ការគណៈបកប្រជាជនកម្ពុជាឃុំស្ទឹងកាច់ឯកឧត្តមសៅសារ៉ាត់អ្នកតំណាងរាស្ត្រមណ្ឌលប៉ៃលិននិងជាប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះជួយឃុំស្ទឹងកាច់រួមដំណើរដោយឯកឧត្តមទីសុខានិងឯកឧត្តមគួងឌួងបានអញ្ជើញជួបប្រជុំសំណេះសំណាលជាមួយថ្នាក់ដឹកនាំនិងសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាមកពីភូមិចំនួន6រួមមានភូមិផ្សារព្រំភូមិផ្សារព្រំជើងភូមិអូជើក្រំភូមិលាក់62ភូមិបឹងអូជៀងនិងភូមិអូរអិលក្នុងឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនសរុបចំនួន105នាក់ដើម្បីពន្យល់អំពីគម្រោងអភិវឌ្ឍន៍រួមគ្នាតំបន់ត្រីកោនកម្ពុជាឡាវវៀតណាមហៅកាត់ថា CLV និងការស្ដាប់ពីសតិអារម្មណ៍របស់ប្រជាពលរដ្ឋក្នុងភូមិលើព័ត៌មានបំពុលស្ដីពីកិច្ចសហប្រតិបត្តិការអភិវឌ្ឍន៍តំបន់ត្រីកោនកម្ពុជាឡាវវៀតណាមរបស់រាជរដ្ឋាភិបាលឯកឧត្តមសៅសារ៉ាត់បានមានប្រសាសន៍ថាថ្មីៗនេះមានជនអកតេមួយចំនួនកំពុងបង្កើតព័ត៌មានបំពុលសង្គមបង្កអសន្តិសុខជាតិអំពីគម្រោងអភិវឌ្ឍន៍រួមគ្នាតំបន់ត្រីកោនកម្ពុជាឡាវវៀតណាមក្នុងនេះមូលបង្កាច់បង្ខូចការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីក៏ដូចជាការមូលបង្កាច់គំនិតផ្ដួចផ្ដើមរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាក្នុងកិច្ចសហប្រតិបត្តិការអភិវឌ្ឍរួមគ្នាតំបន់ត្រីកោនកម្ពុជាឡាវវៀតណាមឯកឧត្តមសៅសារ៉ាត់បានមានប្រសាសន៍ថាក្នុងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោនកម្ពុជាឡាវវៀតណាមមិនមែនជាការកាត់ដីឲ្យទៅប្រទេសវៀតណាមដោយព័ត៌មានបំពុលរបស់ជនអកតេមួយចំនួននោះទេគម្រោងអភិវឌ្ឍរួមគ្នាតំបន់ត្រីកោនកម្ពុជាឡាវវៀតណាម CLV រួមមានទី1កិច្ចព្រមព្រៀងស្ដីពីការជំរុញនិងសម្រួលពាណិជ្ជកម្មតំបន់ត្រីកោនអភិវឌ្ឍដែលបានចុះហត្ថលេខាកាលពីថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2016ទី2កិច្ចព្រមព្រៀងស្ដីពីការធ្វើពាណិជ្ជកម្មផ្លាស់ប្តូរទំនិញនិងសេវាតាមតំបន់ព្រំដែនកម្ពុជាវៀតណាមទី3កិច្ចព្រមព្រៀងស្ដីពីការដឹកជញ្ជូនតាមផ្លូវគោកកម្ពុជាវៀតណាមទី4អនុសារណៈស្ដីពីការអនុវត្តកិច្ចព្រមព្រៀងដឹកជញ្ជូនផ្លូវគោករវាងកម្ពុជាឡាវនិងចុះហត្ថលេខានៅថ្ងៃទី28ខែមីនាឆ្នាំ2008បន្តទៀតអនុសារណៈស្ដីពីការដឹកជញ្ជូនផ្លូវគោករវាងកម្ពុជាឡាវវៀតណាមចុះហត្ថលេខានៅថ្ងៃទី13ខែមករាឆ្នាំ2013នៅមានអនុសារណៈចុះហត្ថលេខាតាមសាប័ននីមួយៗថែមទៀតផងដែរក្រៅពីនោះក៏មានផងដែរផែនការតាក់ទិនជាមួយនឹងផែនការមេកែសម្រួលសម្រាប់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនៃតំបន់អភិវឌ្ឍន៍ត្រីកោនកម្ពុជាឡាវវៀតណាមឆ្នាំ2010-2020ផែនការសកម្មភាពតភ្ជាប់សេដ្ឋកិច្ចកម្ពុជាឡាវវៀតណាមពីពេលនេះរហូតដល់ឆ្នាំ2030ផែនការអភិវឌ្ឍន៍ទេសចរតំបន់ត្រីកោនអភិវឌ្ឍន៍
ផែនការឧស្សាហកម្មកៅស៊ូតំបន់អភិវឌ្ឍត្រីកោនកម្ពុជាឡាវវៀតណាមអាយដមសៅស្រាត់ក៏បានណែនាំដល់សមាជិកសមាជិកាបកភូមិទាំងអស់ត្រូវយកចិត្តទុកដាក់ពីសុខទុក្ខរបស់ប្រជាពលរដ្ឋក្នុងភូមិត្រូវរាយការណ៍ឲ្យបានឆាប់រហ័សក្នុងករណីបើមានបងប្អូនប្រជាពលរដ្ឋយើងជួបគ្រោះអាសន្នឬជួបភាពខ្វះខាតក្នុងជីវភាពដើម្បីក្រុមការងារបានចុះជួយឲ្យបានទាន់ពេលវេលាដោយមិនប្រកាន់ថាជាសមាជិករបស់គណៈបកណានោះឡើយសូមបញ្ជាក់ថាក្នុងឱកាសនេះកិច្ចប្រជុំនេះផងដែរលោកលោកស្រីជាប្រធានក្រុមបកភូមិនិងជាប្រធានភូមិទាំង6បានមានមតិថាប្រជាពលរដ្ឋជាទូទៅពុំបានចាប់អារម្មណ៍និងជឿទៅលើការឃោសនាផ្សព្វផ្សាយបោកប្រាស់របស់ពួកជនអកតេរឿងប្រឌិតថាសម្ដេចតេជោកាត់ដីកម្ពុជាចំនួន4ខេត្តឲ្យទៅវៀតណាមតាមរយៈគម្រោងអភិវឌ្ឍ CLV នោះឡើយ